្វីបអាហ្វ្រិកប្រឈមមុខនឹងទឹកជំនន់ដ៏ខ្លាំងក្លាយោងតាមស្នងការជាន់ខ្ពស់នៃអង្គការសហប្រជាជាតិសម្រាប់ជនភៀសខ្លួន ACR បានឲ្យដឹងថាគ្រួសារជាច្រើនត្រូវភៀសខ្លួននិងមានមនុស្សផ្លាស់ទីលំនៅនៅក្នុងប្រទេសមួយចំនួននៅទ្វីបអាហ្វ្រិកពួកគេបានប្រឈមមុខនឹងស្ថានភាពមហន្តរាយដោយសារហេតុផលនៃជម្លោះពូនផ្ដុំការប្រែប្រួលអាកាសធាតុនិងស្ថានភាពទឹកជំនន់ដ៏បំផ្លិចបំផ្លាញនៅពេលនេះប្រជាជនរងគ្រោះត្រូវការជំរកបន្ទាន់ចំណីអាហារទឹកនិងការព្យាបាលវិជ្ជសាស្ត្រភ្លាមៗទឹកជំនន់បានបង្កមហន្តរាយដល់សហគមន៍បំផ្លិចបំផ្លាញផ្ទះសម្បែងហេដ្ឋារចនាសម្ព័ន្ធនិងបង្កើនហានិភ័យដោយគ្មានការការពារសម្រាប់ជនងាយរងគ្រោះបំផុតនិងក៏ប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ប្រជាជនដែលមានជីវភាពយ៉ាប់យ៉ឺនរួចហើយឲ្យផ្លាស់ទីលំនៅដោយបង្ខំមនុស្សជាច្រើនក្នុងចំណោមជនភៀសខ្លួនទាំងនេះត្រូវជ្រកនៅកន្លែងដែលមានមនុស្សលើសចំណុះគ្មានការព្រៀងទុកនិងទទួលបានសេវាកម្មចាំបាច់មានកម្រិតនៅក្នុងកិច្ចសម្ភារជាមួយអ្នកសារព័ត៌មាននៅទីក្រុងហ្សឺណែវលោក William Spindler អ្នកនាំពាក្យ ACR បានថ្លែងថាដោយពិចារណាទៅលើឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុភាពកាន់តែធ្ងន់ធ្ងរនៃអសន្តិសុខចំណីអាហារនិងហានិភ័យកើនឡើងនៃជំងឺដែលមានប្រភពពីទឹកមិនស្អាតវាមានសារៈសំខាន់ចាំបាច់និងថែរក្សានៅអ្វីដែលជនភៀសខ្លួននិងមនុស្សផ្លាស់ទីលំនៅនៅខាងក្នុងប្រទេសត្រូវការដែលមិនគួរធ្វេសប្រហែសឡើយប្រទេសនីហ្សេរីយ៉ាទឹកជំនន់ដ៏ធ្ងន់ធ្ងរបានវាយប្រហាររដ្ឋ29ក្នុងចំណោម36នៃប្រទេសនេះនិងប៉ះពាល់ដល់មនុស្សច្រើនជាង600,000នាក់យ៉ាងហោចណាស់មានមនុស្ស200នាក់បានស្លាប់និងច្រើនជាង225,000នាក់បានផ្លាស់ទីលំនៅដែលមនុស្សជាច្រើនបានបាត់បង់អ្វីៗទាំងអស់ដោយសារចំនួននិងការប្រែប្រួលអាកាសធាតុការបំផ្លិចបំផ្លាញផ្ទៃដីកសិកម្មច្រើនជាង115,000ហិកតានឹងអាចធ្វើឲ្យកាន់តែធ្ងន់ធ្ងរនៅស្ថានភាពសន្តិសុខចំណីអាហារនៅពេលដែលមនុស្ស32លាននាក់នៅក្នុងប្រទេសបានប្រឈមមុខនឹងការអត់ឃ្លានស្រួចស្រាវរួចហើយចំណែកខេត្តចំនួន23នៃប្រទេសឆាតក៏ត្រូវបានប៉ះពាល់ដោយទឹកចំនួនផងដែរតាំងពីខែកក្កដាយោងតាមអាជ្ញាធរឆាតនិងដៃគូមនុស្សច្រើនជាង964,000នាក់ត្រូវបានប៉ះពាល់ដោយទឹកជំនន់នៅថ្ងៃទី25ខែសីហាសហគមន៍ជនភៀសខ្លួននៅភាគខាងកើតប្រទេសឆាតគឺងាយរងគ្រោះជាពិសេសជាមួយនឹងជនភៀសខ្លួនច្រើនជាង40,000នាក់រងផលប៉ះពាល់រហូតមកទល់នឹងពេលនេះមនុស្ស145នាក់បានស្លាប់ផ្ទៃដីច្រើនជាង251,000ហិកតាត្រូវបានលិចទឹកផ្ទះសំបែងច្រើនជាង70,000ខ្នងត្រូវបានបំផ្លាញនឹងសត្វពាហនៈ 29,000 ក្បាលក៏បានងាប់នៅប្រទេសកាមេរូនរវាងថ្ងៃទី11និងទី21ខែសីហាភ្លៀងលាយខ្ជូរបានបំផ្លាញផ្ទះ 8,600 ខ្នងពន្លិចដីកសិកម្មនិងដំណាំរាប់ពាន់ហិកតានិងបង្កការខូចខាតសត្វចិញ្ចឹមរាប់ពាន់ក្បាលមនុស្សជិត 19,900 គ្រួសារឬ 159,900 នាក់ត្រូវបានប៉ះពាល់និងមានជនភៀសខ្លួនជិត 50,000 នាក់អាញាធរតំបន់និងដៃគូមនុស្សធម៌ដាក់ចេញនៅផែនការអន្តរាគមន៍បន្ទាន់ប៉ុន្តែបានប្រឈមនឹងការលំបាកខាងដឹកជញ្ជូនខ្លាំងជាពិសេសការលំបាកទៅដល់កន្លែងរងគ្រោះនិងហានិភ័យដែលកើនឡើងសម្រាប់ជំងឺឆ្លងនៅប្រទេសនីហ្សេទឹកជំនន់ដ៏ខ្លាំងក្លាដែលបានបង្កដោយភ្លៀងធ្លាក់ខ្លាំងបានបង្កការបំផ្លិចបំផ្លាញដល់សម្បើមជាពិសេសនៅក្នុងតំបន់ម៉ារ៉ាឌីដូសូទីឡាបេរីនិងស៊ីនដឺចាប់តាំងពីការធ្លាក់ភ្លៀងនៅខែកក្កដាមនុស្សច្រើនជាង217នាក់បានស្លាប់និងមនុស្សច្រើនជាង700,000នាក់បានរងផលប៉ះពាល់